ជាប្រាតារាសម្ដែងល្បីឈ្មោះក្នុងទូស្វាត90យុទ្ធច្រាឆានីប្រកាសចូលសិល្បៈវិញតារាសម្ដែងប្រដល់ល្បីឈ្មោះនីទូស្វាត90នឹងឆ្នាំ2000យុទ្ធច្រាឆានីប្រកាសបែបអោអែថាលោកនឹងវិលចូលសិល្បៈវិញមកតាមសំណពររបស់អ្នកគ្រប់គ្រងតាមការ LINE មួយចំនួនថ្មីៗនេះត្រូវបានសារព័ត៌មានបានលើកយកមកនិយាយនឹងចុះផ្សាយរូបភាពមិនប្រកាស 100% ថាខ្លួននឹងសម្ដែងបានល្អដូចមុនហើយសង្គមសិល្បៈពិតជាត្រូវការរូបលោកជាចាំបាច់មនុស្សលោកជិតច្រាឆានីនេះគឺបានបង្ហាប់ថាខ្វះអីតែខ្ញុំមួយគេថតមិនកាត់អីដោយសារតែមានការនឹករលឹកដែលបានចូលរួមសិល្បៈតាំងពីឆ្នាំ1889ដល់ឆ្នាំ2000ការងារសិល្បៈក៏បានបន្តបន្ថយតែលើនេះតាមការសម្ពោខ្ញុំនឹងត្រឡប់ទៅវិញបន្ទាប់ពីការបង្ហើបចូលរួមប្រឡូកក្នុងសិល្បៈវិញក៏មានអ្នកគ្រប់គ្រងជាច្រើនបានបង្ហាញការសប្បាយចិត្តនិងទន្ទឹមរង់ចាំនៃស្នាដៃដំបូងឬការសម្ដែងលើកដំបូងរបស់លោកបន្ទាប់ពីអាខានអរិយពីជាច្រើនឆ្នាំដែលគេនៅចាំបានថាលោកគឺជាដៃគូសម្ដែងយ៉ាងស័ក្តិសមជាមួយនឹងអតីតភរិយារបស់លោកគឺអ្នកនាងចន់ច័ន្ទលក្ខណាដែលជាតារាល្បីជើងចាស់ជាច្រើនអ្នកផងដែរបើចឹងព័ត៌មានក៏មិនទាន់បានដឹងច្បាស់ថាលោកនឹងវិលចូលសិល្បៈវិញយ៉ាងណាក៏ដោយនោះបន្ទាប់ពីមានការស្នើពោឲ្យលោកចូលសិល្បៈវិញបាទរួមចាំទស្សនាទាំងអស់គ្នាបាទជាមួយនឹងតារាសម្ដែងជើងចាស់បាទទស្សវត្សរ៍មួយឆ្នាំកាយគុតនិង2000ផងដែរ